រឿងម្ចាស់ផ្ទះនិងចៅសុំសុំចរមាននិទានមួយដំណាលថាមានបុរសម្នាក់ទើបនឹងផ្លាស់ប្ដូរទីលំនៅទីភូមិមួយដើម្បីមករស់នៅទីកន្លែងថ្មីគាត់បានរកទីកន្លែងមួយសមរម្យដើម្បីសាងផ្ទះក្រោយពីបានសង់ផ្ទះទើបរួចបានថ្មីគាត់ជួនមានបុរសអ្នកដំណើរម្នាក់ចូលមកសុំបុរសម្ចាស់ផ្ទះសំណាក់នៅផ្ទះនោះលបងជម្រាបសួរលបងបានលបងខ្ញុំមកពីស្រុកឆ្ងាយគ្មានកន្លែងស្នាក់នៅទេតើបងអាចឲ្យខ្ញុំសុំចតបានមួយរយៈទេបានលបងមិនអីទេលបងអាចស្នាក់នៅមួយរយៈចុះមិនទាស់ខុសអ្វីទេខ្ញុំទើបតែផ្លាស់មកនៅទីនេះដែរមិនសូវជាស្គាល់អ្នកណាទេបើបានលបងមកស្នាក់នៅនោះវាគ្រាន់បានជាគ្នាបាទដូច្នោះខ្ញុំសូមអរគុណលបងហើយបាទអញ្ចឹងខ្ញុំគិតឡើងទៅលើសម្រាប់មុនហើយណាលបងលបងភ្ញាក់ហើយអីនេះតើលបងកំពុងតែរៀបចំប្រទេសទៅណាដែរហ្នឹងហេតុអីក៏លបងឆាប់ភ្ញាក់យ៉ាងនេះបាទលបងសំខ្ញុំតែងតែមានទម្លាប់ក្រោកពេលព្រឹកព្រលឹមដូច្នេះឡើងធ្លាប់ហើយព្រោះខ្ញុំមានការងារជាច្រើននៅចំការដែលត្រូវបំពេញណាលបងធ្វើម៉េចបើខ្ញុំជាអ្នកស្រែចំការវាតែប៉ុណ្្នឹងហើយតើលបងត្រូវការឲ្យខ្ញុំទៅជួយដែរទេខ្ញុំនៅផ្ទះបងទៅទេបែបនេះដូចជាមិនសូវសនុកចិត្តទេព្រោះក្រែងចិត្តលោកបងណាបាទលបងមិនអីទេលបងបើរបស់ទ្រព្យអ្វីនោះខ្ញុំមិនមានទេតែបើគ្រឿងអាហារហូបចុកវិញនោះគឺបបោមិនខ្វះនោះទេព្រោះខ្ញុំជាអ្នកចំការស្រាប់ហើយខ្ញុំគិតថាលាលបងទៅចំការវិញហើយលបងបាទសុខសប្បាយតាមផ្លូវណាលបងជារៀងរាល់ថ្ងៃបុរសម្ចាស់ផ្ទះតែងតែក្រោកពីព្រលឹមដើម្បីទៅធ្វើស្រែចម្ការហើយត្រឡប់មកវិញនៅពេលព្រលប់លបងសំខ្ញុំត្រឡប់មកពីស្រែវិញហើយខ្ញុំរកបានត្រីធំណាស់ថ្ងៃនេះចាំខ្ញុំធ្វើម្ហូបឲ្យឆ្ងាញ់ឲ្យបងបរិភោគណាបងកុំទៅណាបងនៅទីនេះហើយលបងពូកែណាស់ធ្វើម្ហូបក៏បានឆ្ងាញ់ពិសាហើយថែមទាំងចេះធ្វើស្រែចម្ការគ្រប់សពមុខទៀតផងបើនារីណាបានលបងធ្វើប្តីពិតជាសំណាងណាស់និយាយដូច្នេះតើពេលណាលបងគិតយកប្រពន្ធទៅគឺលបងលាក់បាំងអ្វីតាមពិតទៅខ្ញុំពិតជាមានចិត្តលើកូនស្រីគេម្នាក់ហើយនាងឈ្មោះបូផានាងជាកូនធូធាម្នាក់នៅភូមិចិត្តនេះឯងខ្ញុំគិតថាពេលដែលខ្ញុំសន្សំលុយបានច្រើនខ្ញុំនឹងទៅដល់នឹងនាងយកមកធ្វើជាប្រពន្ធហើយលោកបងពិតជាចេះគិតគូររៀបចំផែនការសម្រាប់អនាគតបានល្អណាស់ចំណែកខ្ញុំវិញមិនដឹងថាត្រូវធ្វើអ្វីមុនទេបើមិនទាន់ទាំងមានសល់អ្វីផងនេះលោកបងសរសើរខ្ញុំពេកហើយខ្ញុំគ្មានទៅអស់ចាអ្វីទេខ្ញុំគ្រាន់តែខិតខំធ្វើការប៉ុណ្ណោះតន់ខ្លួននៅក្មេងមានកម្លាំងចំណែកឯលោកបងក៏មិនអីដែរបងនៅមានពេលវេលានិងមានកម្លាំងគ្រប់គ្រាន់ហើយលោកបងចាប់ផ្ដើមពីពេលនេះនោះគឺមិនយឺតពេលនោះដែរខ្ញុំគិតប្រឹងប្រែងធ្វើការដូចជាលោកបងដែរហើយមើលទៅនិយាយគ្នារួចហើយបរិះទាំងពីរក៏ចែកផ្លូវគ្នាទៅបន្ទប់ដេករៀងខ្លួនលុះព្រឹកឡើងបរិះម្ចាស់ផ្ទះក្រោកពីព្រលឹមទៅធ្វើស្រែចម្ការដូចរាល់ដងបាត់ទៅនៅសល់តែចៅសំសុំចតតែម្នាក់ឯងនៅផ្ទះគ្រានោះមានអ្នកដំណើរម្នាក់ដើរកាត់ទីនោះក្មួយម្ចាស់ផ្ទះ
ក្មួយមានទឹកផឹកទេចែកឲ្យអ៊ំនឹងសុំផឹកបានបន្តិចមកអ៊ំស្រីទឹកណាបាទអ៊ំសុំអញ្ជើញចូលមកសិនមកចាំខ្ញុំយកទឹកឲ្យហកនេះលោកអ៊ំអញ្ជើញពិសាចុះអរគុណហើយណាក្មួយតើផ្ទះអ៊ំណាដែរបានជាឆ្លងកាត់ទីនេះបាទក្មួយផ្ទះខ្ញុំនៅឯចុងភូមិឯណោហើយពេលក្មួយទៅដល់ទីនោះឃើញថាមានដើមឈើធំមួយហើយផ្ទះខ្ញុំគឺនៅទីនោះហើយបើក្មួយមានការឆ្លងកាត់ទីនោះណាសូមកុំភ្លេចចូលលេងខ្ញុំផងបាទចាំថ្ងៃណាមួយខ្ញុំនឹងទៅលេងណាលោកអ៊ំខ្ញុំគិតលាលោកក្មួយសិនហើយព្រោះថ្ងៃក៏ជ្រេណាស់ហើយបាទបរោះអ្នកធ្វើដំណើរក៏បានបន្តដំណើរទៅមុខបាត់ទៅឯចៅសំសំចនក្រោយពីបានឮបរោះអ្នកដំណើរហៅខ្លួនថាជាម្ចាស់ផ្ទះដូច្នេះក៏មានចិត្តសប្បាយរីករាយហើយគិតតែម្នាក់ឯងយីរូបរាងយើងមើលទៅប្រហែលសមជាម្ចាស់ផ្ទះហើយមើលទៅបានជាអ្នកដំណើរដែលឆ្លងកាត់ទីនេះតែងហៅយើងថាម្ចាស់ផ្ទះតើយើងគិតធ្វើដូចម្ដេចទើបមានផ្ទះនៅដូចជាចៅមានុបនេះទៅណោះបើឥឡូវនេះយើងមិនទាន់រកប្រាក់បានមួយកាក់ផងបើកាលពីមុនយើងខិតខំរកធ្វើការសន្សំលុយកាក់បែបពេលនេះមានផ្ទះរស់នៅនឹងគេបានយ៉ាងសុខស្រួលហើយមើលទៅក្នុងចិត្តបរោះសំសំចនមានភាពពុះកញ្ជ្រោលពីមួយថ្ងៃទៅមួយថ្ងៃរិះគិតរិះរកវិធីធ្វើយ៉ាងណាដើម្បីឲ្យមានផ្ទះនៅនឹងគេតែបរោះគិតមិនឃើញលុះរយៈពេលមួយខែក្រោយមកពេលវេលាដែលត្រូវចាក់ចេញក៏បានមកដល់លោកបងសប្តាហ៍ក្រោយឪពុកម្ដាយរបស់ខ្ញុំនឹងមករស់នៅជាមួយខ្ញុំហើយដូច្នេះសូមលោកបងរកកន្លែងផ្សេងដើម្បីស្នាក់នៅចុះថាម៉េចឪពុកម្ដាយរបស់លោកនឹងមករស់នៅផ្ទះនេះខ្ញុំគិតថាចង់ស្នាក់នៅរយៈពេល1ឆ្នាំបើដូច្នេះមិនអីទេសូមលោកបងទុកពេលឲ្យខ្ញុំចំនួន1សប្តាហ៍ទៀតខ្ញុំនឹងចាកចេញចៅសំសំចនមានសេចក្តីខឹងនឹងចៅម្ចាស់ផ្ទះជាខ្លាំងគាត់មានអារម្មណ៍ច្របូកច្របល់ព្រោះមិនដឹងជាទៅស្នាក់នៅឯណាក្រោយមកចៅរកនឹកឃើញគំនិតមួយយើងនឹកឃើញវិធីមួយហើយរនូត1 2 3 4 5 6 7ក្បឿង1 2 3 4 5 6រនូត5មានកណ្ដៀស៊ីចៅសំសំចនលុះនៅបានជួបបន្ទិញក៏រាប់អស់គ្រឿងផ្ទះគឺរនូតរនាមរណំបង្កាន់ដៃរណែងផ្ទងផ្លានមានដំណឥតដំណខ្នួចសពគ្រប់កត់សម្គាល់ទុកជាចំណាំគ្មានសល់លុះមួយសប្តាហ៍ក្រោយមកដល់ពេលកំណត់ដែលបរោះចៅសំសំចតចាក់ចេញលោកបងឥឡូវត្រូវដល់ពេលដែលលោកបងត្រូវចាក់ចេញហើយតើបងបានរៀបចំអីវ៉ាន់អស់ហើយនៅថាម៉េចហេតុដូចម្ដេចបានជាឯងហ៊ានដេញយើងចេញពីផ្ទះនេះជារបស់យើងឯងទេជាអ្នកដែលត្រូវចាក់ចេញនោះហើយចុះហេតុអីបានជាលោកបងធ្វើដូច្នេះខ្ញុំខំមានចិត្តល្អជាមួយលោកបងឲ្យស្នាក់នៅហើយខ្ញុំខំធ្វើគុណបែរជាបានទោសទៅវិញបើឯងមិនសុខចិត្តទេឯងទៅប្តឹងដល់ណាក៏ទៅចុះចៅទាំងពីរនាក់ឆ្លោះទាស់ទែងដណ្ដើមផ្ទះគ្នាក៏នាំគ្នាឡើងទៅប្តឹងចៅក្រមសូមគោរពលោកចៅក្រមមើលចៅទាំងពីរតើចៅមកប្តឹងយើងនេះមានរឿងអ្វីសូមជម្រាបលោកចៅក្រមផ្ទះនោះជាផ្ទះរបស់ខ្ញុំបាទទើបសង់ថ្មីហើយចៅនេះចូលមកសុំចតអស់កំឡុងពេល1ខែពុំព្រមចេញសូមបីខ្ញុំបាទប្រាប់ឲ្យចេញហើយក៏នៅតែពុំព្រមចេញថែមទាំងចៅនេះប្រកាន់យកផ្ទះរបស់ខ្ញុំជាផ្ទះរបស់ខ្លួនឯងទៀតផងសូមលោកចៅក្រមជួយរកយុត្តិធម៌ឲ្យខ្ញុំផងទេផ្ទះនោះជាផ្ទះខ្ញុំទើបសង់ថ្មីតែចៅនេះមកសុំចតអំឡុងពេល1ខែហើយបែរជាចង់ដណ្ដើមយកផ្ទះនោះអំពីខ្ញុំបាទទៀតសូមទានមេត្តាជ្រាបរកយុត្តិធម៌ឲ្យខ្ញុំផងបាទបើចៅម្នាក់សុទ្ធតែអះអាងថាផ្ទះនោះជាផ្ទះរបស់ខ្លួនតើចៅមានផុសតាងដែរទេសូមជម្រាបលោកម្ចាស់ខ្ញុំមានគឺដោយសារខ្ញុំជាអ្នកសាងសង់ផ្ទះនោះដោយផ្ទាល់ដៃខ្ញុំដូច្នេះហើយខ្ញុំចងចាំទាំងអស់ទាំងក្បឿងផ្ទះនោះចៅសំបើចៅចងចាំទាំងអស់នោះចូលចៅរៀបរាប់មកមើល
សូមជម្រាបលោកម្ចាស់ផ្ទះនោះមានសសរសរុប12ដើមមានរនូត32មានរនាប148បន្ទះបង្អួចចំនួន4កម្មជណ្ដើរទាំងអស់មានចំនួនចៅសំសំចតបានរៀបរាប់សពគ្រប់នៅគ្រឿងផ្ទះដែលខ្លួនបានទន្ទិញបានយ៉ាងល្អបើនិយាយទៅគឺអ្វីក៏ខ្ញុំបាទចាំបានដែរចុះចំណែកចៅមីនុបតើចៅមានចងចាំចំនួនផ្ទះនោះទេសូមជម្រាបលោកចៅក្រមខ្ញុំបាទដឹងតែចំនួនត្រួសប៉ុណ្ណោះតែខ្ញុំពុំបានដឹងពីចំនួនជាក់លាក់ទេព្រោះខ្ញុំពុំបានចាំទាំងអស់ទេតែផ្ទះនេះពិតជាផ្ទះរបស់ខ្ញុំពិតប្រាកដមែនចៅម្ចាស់ផ្ទះមិនបានចាំចំនួនជាក់លាក់គ្រឿងផ្ទះខ្លួននោះទេធ្វើឲ្យចៅឆ្លើយមិនត្រូវខុសពីចៅសំចតហេតុតែបានកត់សម្គាល់ចំណាំទុកពីមុនមកស្រេចក៏ឆ្លើយត្រូវទាំងអស់ចៅក្រមក៏ឲ្យអ្នកបម្រើទៅរាប់មើលគ្រឿងរបស់របរដែលធ្វើផ្ទះនោះក៏បានឃើញថាគឺពិតជាត្រឹមត្រូវដោយដែលចៅសំចតរៀបរាប់ពិតប្រាកដមែនយោងតាមការរាប់ជាក់ស្ដែងឃើញថាក្បឿងផ្ទះគឺពិតជាមានចំនួនដូចដែលចៅសំរៀបរាប់មែនមើលចៅសំតើចៅមានផោះតាងអ្វីផ្សេងទៀតទេបាទខ្ញុំមានសាក្សីម្នាក់ទៀតផងដែរគាត់គឺពូសានគាត់ជាអ្នកភូមិជិតខាងរបស់ខ្ញុំចៅក្រមក៏ឲ្យអ្នកបម្រើទៅហៅបរិសដែលធ្លាប់បានសុំទឹកចៅសំចតហឹកមកធ្វើជាសាក្សីមើលលបងតើលបងស្គាល់ចៅសំពិតមែនទេអូសូមជម្រាបលោកចៅក្រមខ្ញុំពិតជាស្គាល់ចៅសំនេះមែនគាត់ជាមនុស្សចិត្តល្អណាស់ពេលដែលខ្ញុំទៅមកឆ្លងកាត់ផ្ទះរបស់គាត់ខ្ញុំតែងតែសុំទឹកគាត់ផឹកដើម្បីបំបត្តិការស្រេកទឹកហើយខ្ញុំក៏មិនដែលបានឃើញចៅមានុបនោះទេនេះក៏ព្រោះតែខ្ញុំចេញពីផ្ទះតាំងពីព្រលឹមនិងចូលផ្ទះវិញពេលព្រលប់ដូច្នេះហើយទើបគាត់មិនសូវឃើញខ្ញុំបាទបើតាមការត្រួតពិនិត្យជាក់ស្ដែងឃើញថាចៅសំពិតជាចាំបានសពគ្រប់ទាំងក្បឿងផ្ទះគ្មានខ្វះចន្លោះហើយបើតាមសម្ដីសាក្សីនោះឃើញថាចៅសំមានអំណះអំណាងគ្រប់គ្រាន់ដូច្នេះយើងសម្រេចសេចក្តីឲ្យចៅសំជាអ្នកឈ្នះឯចៅមានុបជាអ្នកចាញ់ព្រោះចៅមិនបានដឹងអំពីចំនួនក្បឿងផ្ទះខ្លួនឯងមានប៉ុន្មានអយុត្តិធម៌ណាស់លោកចៅក្រមផ្ទះនេះជាផ្ទះរបស់ខ្ញុំទេក្រោយពេលចៅក្រមធ្វើការកាត់ក្តីហើយចៅទាំងពីរក៏ដើរបណ្ដាលគ្នាចេញមកខាងក្រៅចៅឯងនេះពិតជាមានចិត្តសាហាវព្រៃផ្សៃណាស់កែប្រែខ្មៅទៅជាសហើយសឲ្យទៅជាខ្មៅខ្ញុំមិនសុខចិត្តទេឆាប់ឲ្យផ្ទះខ្ញុំវិញបោតើអ្នកណាឲ្យចៅឯងនឹងឲ្យយើងស្នាក់នៅហើយដេញយើងចេញធ្វើស្អីយើងមិនត្រឹមតែយកផ្ទះរបស់ឯងទេពេលយើងសន្សំលុយបានច្រើនយើងនឹងទៅចូលដណ្ដឹងនាងបុប្ផាទៀតផងហេតុអីបានជាឯងធ្វើដូច្នេះខ្ញុំមិនសុខចិត្តទេបរិសម្ចាស់ផ្ទះតូចចិត្តផងជុំផងព្រោះតែជួបរឿងអយុត្តិធម៌បរិសម្ចាស់ផ្ទះពុំសុខចិត្តឡើយលុះព្រឹកឡើងចៅម្ចាស់ផ្ទះក៏នាំរឿងនេះទៅក្រាបបង្គំទូលដល់ព្រះមហាក្សត្រមើលចៅតើចៅទាំងពីរមានរឿងរ៉ាវអ្វីដែរចូលរៀបរាប់ប្រាប់យើងបន្តិចមើលក្រាបទូលព្រះអង្គគឺចៅនេះគេបានសុំផ្ទះទូបង្គំសុំចតក្រោយមកគេមិនព្រមចេញទេហើយថែមទាំងដេញទូបង្គំនេះចេញទៀតផងក្រាបថ្វាយបង្គំព្រះអង្គគេទៅវិញទេជាអ្នកមកសុំទូបង្គំសុំចតពេលដែលទូបង្គំឲ្យគេចេញគេមិនព្រមចេញសោះផ្ទះនោះជាផ្ទះរបស់ទូបង្គំពិតមែនចាំទូបង្គំរៀបរាប់ក្បឿងផ្ទះនោះឲ្យព្រះអង្គសណ្ដាប់សរុប12ដើមមានរនូតចំនួន32មានរនាបចំនួន148បន្ទះបង្អួចមាន4កម្មចណ្ដើរទាំងអស់មានចំនួន18កម្មហើយទូបង្គំក៏មានសាក្សីផងដែរក្រាបទូលព្រះអង្គទូបង្គំចេញពីផ្ទះតាំងពីព្រលឹមហើយត្រឡប់មកវិញទៅពេលព្រលប់ដូច្នេះហើយទូបង្គំមិនបានជួបអ្នកជិតខាងនោះទេចៅសំចតក៏បានរៀបរាប់សពគ្រប់ឥតខ្វះដូចមុនសាក្សីមិនអាចយកជាការបានទេព្រោះគាត់មកពេលថ្ងៃជាពេលដែលចៅមានុបមិននៅដូច្នេះមិនអាចយកជាការបានទេចំណែកឯការចងចាំរបស់របរគ្រឿងក្នុងផ្ទះទាំងអស់នោះចាំឲ្យយើងព្រះតម្រិះបន្តិចសិនហេតុអីក៏ចៅចាំអស់គ្រឿងក្នុងផ្ទះសពគ្រប់ម្ល៉េះចំណែកយើងនៅក្នុងរាជវាំងយូរហើយដូចជាមិនបានដឹងថាមានរនូតរនាបរណបប៉ុន្មានទេវត្ថុទាំងអស់របស់របរដែលយើងឃើញនឹងភ្នែកនរណាក៏អាចដឹងបានយើងមិនអាចសន្មត់ទុកថាចៅនោះជាម្ចាស់ផ្ទះបានហើយ
បើចង់រកម្ចាស់ផ្ទះពិតប្រាកដយើងត្រូវសួររកអ្វីដែលនៅលាក់បាំងហើយមនុស្សទូទៅមើលមិនឃើញមានតែម្ចាស់ផ្ទះទេដែលដឹងមើលចៅសំបើចៅពិតជាម្ចាស់ផ្ទះពិតមែនតើដឹងទេថានៅក្រោមជើងសសរផ្ទះមានកប់ស្អីនៅក្នុងដីនីមួយៗមានលក្ខណៈយ៉ាងម៉េចឬក៏ចៅមានអ្វីខ្លះចូលចៅរៀបរាប់មកមើលក្រាបទូលព្រះអង្គនៅខាងក្រោមនោះទូបង្គំដូចជាចង់ភ្លេចបន្តិចព្រោះវាយូរហើយបើទូបង្គំចាំមិនខុសទេគឺខាងក្រោមសសរនោះពុំមានអ្វីទេគឺមានតែដីតែប៉ុណ្ណោះបានចុះចៅមាននប់តើចៅមានដឹងទេថានៅក្រោមជើងសសរមានលក្ខណៈពិសេសអ្វីដែលគួរឲ្យកត់សម្គាល់ទេក្រាបទូលព្រះអង្គនៅខាងក្រោមជើងសសរផ្ទះទូបង្គំគឺទូបង្គំបានបុកឈើក្រាក់មួយចូលទៅក្នុងដីជាមុនគ្រប់ជើងសសរទាំងអស់ដើម្បីការពារស្រុតនៅថ្ងៃក្រោយព្រោះដីនៅទីនោះមានសភាពស្រុតខ្លាំងក្រាបទូលបានសេនាចូលឯងទៅជីករកមើលថាតើនៅក្រោមជើងសសរផ្ទះនោះមានតែដីសុទ្ធឬមានបង្គោលឈើបុកចូលទៅដីក្រោមផ្ទះនោះមែនទេទទួលព្រះរាជបញ្ជាព្រះអង្គសេនាក៏ដឹកនាំគ្នាទៅជីករកមើលនៅខាងក្រោមសសរផ្ទះហើយក៏បានឃើញឈើមួយដើមបុកទៅខាងក្រោមដីដើម្បីកល់ជើងសសរនោះមែនហើយក៏យកដំណឹងនេះទៅទូលថ្វាយព្រះរាជាតាមការចុះពិនិត្យបានឲ្យដឹងថានៅខាងក្រោមសសរផ្ទះនោះគឺមានបង្គោលឈើមួយដើមដំចូលទៅក្នុងដីដូចជាចម្លើយរបស់ចៅមាណពយ៉ាងពិតប្រាកដមែនដូច្នេះហើយចៅមាណពទើបជាម្ចាស់ផ្ទះពិតប្រាកដទើបបានជាចាំបានដល់ក្នុងដីឯចៅសំគ្រាន់តែជាអ្នកសុំចតបានជាចាំតែគ្រឿងខាងលើយ៉ាងច្បាស់តែពុំដឹងដល់ខាងក្នុងដីហេតុដូច្នេះផ្ទះនេះត្រូវប្រគល់ទៅឲ្យចៅមាណពវិញចំណែកឯចៅសំគឺជាអ្នកឆោបោកត្រូវមានទោសយើងត្រូវតែពិន័យតាមច្បាប់ព្រះអង្គទូបង្គំរៀងចាត់ហើយលើកលែងឲ្យទូបង្គំផងក្រាបទូលសូមអរព្រគុណណាស់ព្រះអង្គជាព្រះអង្គមានបញ្ញាញាណរកយុត្តិធម៌ឲ្យទូបង្គំពិតមែនចាប់ពីពេលនោះមកចៅម្ចាស់ផ្ទះក៏បានរស់នៅក្នុងផ្ទះរបស់ខ្លួនវិញហើយបាននាំឪពុកម្ដាយមកនៅជាមួយផងដែរហើយបានទៅដណ្ដឹងនាងបុប្ផាមកធ្វើជាប្រពន្ធផងដែរហើយពួកគេបានរស់នៅយ៉ាងសុខសាន្ត